ប្រទានងារខ្ពង់សំសាភិតាមព្រះរាជក្រឹត្យត្រាស់បញ្ជាខ្ពស់សម្ដេចកិត្តិយសដ៏ស្រង់ស្រាយដែលមានគុណធម៌ស័ក្តិសមហើយបោជាចិត្តកាយថ្វាយសាសនាទី1សម្ដេចឧត្តមមុនីវិមមលវេទីដ៏ថ្លៃថ្លាព្រះមេគន់ខេតកណ្ដាលណានាមជាសំអាងដ៏ប្រពៃទី2សំដាច់ពុទ្ធជ័យមណីខំសានមេគុណដល់បាញ់ល្បីនាមចាក់តមុខមង្គលរះសាយនៃរាធានីជាតិសាសនាទី3សម្ដេចសង្ឃមុនីស
sang tha na ព្រះនាមរតសរឿនគូឆ្លាជាសង្ចឹងទុំដ៏មានន័យគោរពសាទរថ្វាយពរជ័យដឹកនាំសាងសនាព្រះជនស្រីតតើអងតអរហតសម្មាសម្ពុទ្ធសនមតងវៈតអរហតសម្មាសម្ពុទ្ធសនមតងវត្តោអរហតោសម្មាសម្ពុទ្ធាសអិតបិសោភគ្គវេអរហង សម្សម្ពុទ្ធោវេជាចរណសម្បន្នោសុគតោលោកអនន្តរោបរិសត្តមមសារតិសន្ថាទេវមនុពន្ធោភគវាតិតំអរហតិគុណសង្ឃយន្តំពន្ធំសរសានមេតាញ្ចពន្ធំអិមេហិសាងរេហិអភិបោជាយមេសវកថាតោភគវតាសន្តន្តកោអកាលិកោអេហិបាសកោអោបណយិកោបាញ់វេតិតាពវិញ្ញូហេតិតាំងស្វាកាតាតិគុណសង្ឃធម្មង សរសានមិមេតាញ្ចធម្មង អិមេការេហេអភិបោជាយមេសុបដិបណ្ណោបកវតោគោចុបដិបណ្ណោបកវតោសាវកសង្ឃោញាយបដិបណ្ណោ
វកសង្ឃោសាមីចិបដិបន្នោភគវតោសាវកសង្ឃោយតិទាំងចន្តំនិអតពរសពោកលាអេសពកវតោសាវកសង្ឃោអាហុណៃយោបានទាំងហេណៃយោអញ្ចលិករណៃយោអនុត្តរំបញ្ញាលោកាសតតំសុបដិបន្នាតិគុណសង្ឃយត្តំសង្ឃំសិរសំចសង្ឃំឥមេហិសាកាហេអភិបោចយេមេអជេវមជ្ឈន្តនមាសនាយំរតនតយំយំបញ្ញាវិបលំអលន្តំតាសានុភាវេណហតានតរាយោខ្ញុំសូមនមស្សការលោកហតាបងគុំគុណទាំងបីពលលំត្រៃលោកាសូមបនកងកងសល់ឲ្យបានដល់យើងខ្ញុំណាពេញពលដោយចលសាទុំទូលាយសូមឲ្យកំចាត់បងអពមង្គលទាំងឡាយចេញចាកឆ្ងាយនៃអន្តរាយកុំបីមានដោយកំឡាំងអនុភាពុញ្ញលាភជាប្រទានកងបុណ្យសូមបានសានកុំមានមួដោយគុណៈមាសកាប្រសាទពួសូមអានិសង្ឃដាក់ដល់ឋានណព្វានងវន្តាមិចេតយំសព្វំសព្វឋានេសារីរកតិតមហាពុទ្ធំពុទ្ធរូបសកលំសតិខ្ញុំសូមថ្វាយបង្គំចំពោះព្រះបរមអាចារ្យដៃព្រមទាំងរកតិនៃព្រះពុទ្ធនិងមហាពុទ្ធប្រឹងដែលគួរនឹងដោយលំអន់លំអោនលោកកំបងអញ្ជាលីនិងព្រះពុទ្ធរូបតំណាងអង្គព្រះមុនីទេថាណានិនុទាំងអង្គដោយតេជះនៃគុណព្រះមានបុណ្យប្រសើរពួងដែលតែងដល់ទងភ័យអន្តរាយសូមឲ្យខ្ញុំបានសង់ផងទាំងឡាយសានត្រូវទោះចិត្តឆ្ងាយសូមឲ្យខ្លាយមកជាមិនសូមតន់ព្រះអង្គរៃយកមេត្រីបានសំដោចិនប្រាថ្នានមមការានុភាវេណហន្តវាសពេឧបាន
អន្តរាយាពវិនាសន្តអសេសតោដោយអនុភាពនៃកិរិយាណមាសកាសូមឲ្យកំចាត់បងនៅឧបទ្រពទាំងឡាយទាំងពួងទាំងសេចក្តីអន្តរាយទាំងឡាយជាអនេកវិនាសទៅកំបីមានសេសសល់ឡើយសូមអនុមោទនាបុណ្យធម្មកថាមូលហ្នឹងមូលទៅធម្មកថាហ្នឹង